អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដោយសារតែជំងឺកូវីដ-19មិនក៏ការមួយរោគកូនអណ្ដើកស្រីមិនបានមានតែយកប្រុសទាំងពីរតែងធ្វើស្រីម្នាក់វីដេអូមួយត្រូវបានបង្ហោះចែកចាយចូលទៅក្នុងបណ្ដាញទំនាក់ទំនងសង្គមTikTokហើយក៏បានយកមកផុសបន្តចូលទៅក្នុងបណ្ដាញសង្គមFacebook ធ្វើឲ្យមានអ្នកទស្សនាជាច្រើនហើយនឹងធ្វើការចែករំលែកពេញបណ្ដាញសង្គមFacebookតែម្ដងដោយសារតែវីដេអូនោះបង្ហាញអំពីទិដ្ឋភាពពិធីមង្គលការមួយដែលមានកូនអណ្ដើកប្រុសពីរដោយសារតែរកកូនអណ្ដើកស្រីមិនបានពីព្រោះថាខ្លាចជំងឺកូវីដ-19មើលទៅគួរឲ្យអស់សំណើចត្រង់ថាប្លែកពីគេគឺគ្មាននោះទេ កូនអណ្ដើកប្រុសពីរនាក់ហើយម្នាក់តែងខ្លួនធ្វើជាកូនអណ្ដើកស្រីមើលទៅគួរឲ្យស្រឡាញ់មែនទែនក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនចូលខមមិនបែបលេងសើចក៏ដូចជាអណិតដល់ម្ចាស់កម្មវិធីដែលរកកូនអណ្ដើកស្រីមិនបានចាយជាការពិតណាស់បងប្អូនដោយសារតែកូវីដ-19ធ្វើឲ្យមនុស្សម្នាជាច្រើនខ្លាចរអាពីព្រោះថាវាឆ្លងលឿនខ្លាំងមែនទែន ហើយឱកាសនៃការបាត់បង់ជីវិតក៏លឿនដែរដោយបែបនេះហើយបានធ្វើឲ្យមង្គលការមួយរកកូនអណ្ដើកស្រីមិនបានគឺមានតែយកកូនអណ្ដើកប្រុសទាំងពីរតែងធ្វើស្រីម្នាក់តែប៉ុណ្ណោះដែលឃើញហើយយើងគួរឲ្យចង់សើចបន្តិចហើយក៏អាណិតដល់ម្ចាស់កម្មវិធីបន្តិចផងដែរចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតើតើជាមួយនឹងវីដេអូនេះចាហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា